យុវជនម្នាក់ជិះម៉ូតូហង្ដាត្រីមបុកខឿនបង្កាន់ដៃស្ពានអាកាសចោមចៅដួលចូលក្រោមរថយន្តកុងតឺន័រកិនស្លាប់យ៉ាងអាសូរពិតជារថយន្តណាស់យុវជនម្នាក់បានជិះម៉ូតូម៉ាកហង្ដាត្រីមមិនដឹងថាល្បឿនប៉ុណ្ណានោះទេបែរជាទៅបុកខឿនបង្កាន់ដៃស្ពានអាកាសចោមចៅដួលចូលក្រោមរថយន្តកុងតឺន័រកិនបែកក្បាលស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុហេតុការណ៍ខាងលើស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4ត្រង់ចំណុចស្ពានអាកាសចោមចៅសង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សែនជ័យវេលាម៉ោង9យប់នាថ្ងៃទី27ខែកក្កដាឆ្នាំ2024បើយោងតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋនិងសមាជិកជំនាញបានដឹងថាមុនពេលកើតហេតុគេបានឃើញយុវជនម្នាក់ជិះម៉ូតូ Honda Trail ពាក់ស្លាកលេខភ្នំពេញ 1KV6967 ជិះបុកខឿនសួនច្បារពុះចាច់បង្កាន់ដៃស្ពានបណ្ដាលឲ្យដួលចូលក្រោមរថយន្តធុនធំពាក់ស្លាកលេខព្រះសីហនុ 3A1655 បើកាន់បន្ថែមបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតគណៈតែកងរថយន្តបានទុករថយន្តចោលរួចរត់គេចខ្លួនពីកន្លែងកើតហេតុភ្លាមៗនោះសមាជិកក៏បានមកដល់ក៏បានតាក់ទងទៅក្រុមគ្រូសាស្ត្រជនរងគ្រោះកាលកើតហេតុសមាជិកជំនាញចរាចរណ៍ផ្លូវគោកនៃស្ថានការដ្ឋាននគរបាលរាជធានីភ្នំពេញបានចុះមកធ្វើការវាស់វែងយករថយន្តនិងម៉ូតូយកទៅរក្សាទុករងចាំការដោះស្រាយនៅពេលក្រោយរីឯសពជនរងគ្រោះបានប្រគល់ឲ្យសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណី។